ជ័យយកណាំងបាំងសំបុកមុំមិនជួបជុំសង្គមប្រជាធិបតេយ្យខ្ញុំជាសួរខ្ញុំសួរតាខ្ញុំឈ្មោះតាជួយខ្ញុំផងលោកតាយើងឈ្មោះអីខ្ញុំឈ្មោះស្រេងភោនៅណានៅពម៉ានៅកញ្ចេះចានៅខេត្តកញ្ចេះស្រុកឆ្លងហ្នឹងឃុំកំពង់ចម្រៃភូមិពម៉ាហ្នឹងហើយលើមានជំងឺអីខ្លះដែរណាមើល100មុខមកលោកតាក្នុងខ្លួនអត់ជាសោះតែនិយាយ100មុខពេទ្យមើលអត់ជាទេនិយាយមើលឲ្យច្បាស់មើលពោះវៀនផងក្ពះផងហើយស្ងួតស្បែកយ៉ាងម៉េចទេគេថាស្ងួតស្បែកក្តៅចិត្តតែហែងអញ្ចឹងណាចាហើយនឹងបេះដូងធ្វើទុកផងអញ្ចឹងយើងយូរប្រហែលហើយខ្ញុំមកយូរ58ហ៎58មានកូនប្រហែលនេះបង6នាក់ហើយសប្ដាហ៍អាជីវកម្មធ្វើអីដែរធ្វើតែចំការលោកតាធ្វើចំការឡើយគេឈូសទលងជួយអត់ទៀតអត់មានលុយសងអង្ការទេលោកតាខ្ញុំដល់ចឹងទៅយើងខ្សោយបែដងគិតច្រើនទៅទៅតែឈឺយ៉ាងហូបបាយអត់បានអីអត់បានដេកបានចឹងលោកតាឥឡូវហ្នឹងយើងមានបញ្ហាអីសុខភាពរឿងឈឺអីខ្លះពោះវៀនឈឺក្រពះក្រពះហើយស្ងួតគេថាអត់មានទឹកមិនម៉េចទេអត់ហើយយើងអត់ទទួលទានទឹកទេហូបដែរប៉ុន្តែហូបតិចតិចវាអត់គ្រប់គ្រាន់ទេតាហូបអកើតឥឡូវមកហ្នឹងចង់ឲ្យតាជួយចង់ឲ្យតាជួយផងតាចាំលោកតាមិនមែនគ្រូពេទ្យទេមានតែខ្ញុំបញ្ជូននាងទៅពេទ្យទៅផ្ទះមន្ទីរពេទ្យណាចាទៅពេទ្យរុស្ស៊ីឲ្យគេជួយឈាមមើលចាគេជួយឈាមមើលតាយើងមានបញ្ហាអីហើយចាប់តាំងពីហ្នឹងចាំយើងនិយាយគ្នាទៀតចាបើខ្ញុំគាត់ថាកាលណាមានបញ្ហាតើតោងទៅសុខភាពបើមានថ្នាំបើត្រូវមានការវះកាត់អីចាំខ្ញុំជួយដោះស្រាយឲ្យណាព្រោះយើងជាប្រវត្តិក្រីក្រហើយនៅខេត្តកញ្ចេះណាថ្ងៃចាយមែនទេហើយធ្វើដំណើរមកមិនទៅអស់ប្រហែលដែរអស់ជាង200,000ដុល្លារហ្នឹងច្រើនមែនមើលតាបើមកពីនងអស់50,000ហើយឡានហ្នឹងម្នាក់25,000ទៀតគេថាលើជួឆ្នាំកន្លងថ្លៃអញ្ចឹងទៀតចាអត់ទាំងហ៊ានហូបបាយផងកូនអីមកលោកតាអត់ប្រន់បាយទៀតអត់ខ្លាចខ្វះសហួយហើយតូដុបអាតុកតុកពីនោះមកទៀតម្នាក់10,000ទៀតមាញ់30,000ទៀតដើម្បីមកមើលជំងឺដើម្បីមកជួបតាចាដើម្បីជួបតាតាជួយតាពុកមានសត្វរៀនអីខ្លាចងាប់ចោលកូននៅណាត់កូនតាខ្ញុំមិនអោយលោកតាជួយហើយនេះកូនឯនឹងចាកូននេះពៅគេនេះបងចឹងណាអីចាំខ្ញុំមកគេជូនទៅផ្ទះបែបណាបែបឲ្យគេជាសងថាគេគេមើលសត្វឯកដៅគេបងបងឈាមចាគេយកទៅពិនិត្យឲ្យបើមានបញ្ហាអីចាំខ្ញុំជូនណាគេចាំទៅផ្ទះបែបទៅមកទីផ្ទះចាំយើងនិយាយទៀតទៅមកឈាមតាំងពីនេះមកពីខែជាងតាំងពីឈឺឆាយអីគ្រត់ពេកទៅតាំងមកហូបបាយឲ្យតែក្ពះមិនខូចទេចាហូបក្ពះទៅបែបដូចអត់ចង់លូតដោយថាគិតមួយអត់មានលុយសងគេមួយទលងអស់ពិបាកចិត្តខ្ញុំអត់ហូបបាយហូបបាយទៅតែពវៀននឹងចង់ស្អិតចូលគ្នាខ្ញុំអត់ហូបកូនទិញទឹកផ្លែឈើហូបទឹកផ្លែឈើមកស្អែកអត់ថ្ងៃទៀតពវមកពីលព្រាមកលព្រាហូបអត់កើតហូបអត់កើតឬយើងអត់កើតហ្មងយើងអត់ឲ្យឃ្លានយើងមានកង្វល់ខ្លាំងពេកហើយយើងពេកហើយក្បាលនោះដូចស្អីមកចាក់ក្បាលផោះកញ្ចក់ហ្មងដូចក្នុងនឹងមានផ្ទុះអីចឹងហើយមហោតាវិញតាមរតាតាមានលុយច្រើនណាស់ណាជួយតាជួយខ្ញុំផងខ្ញុំអត់មានលុយតាចាំជុំជួនទៅពេទ្យណាចា